Hey, so today we're going to talk about Dararith. Today we're going to talk about the technique of the ខ្ញុំបានដាក់នៅក្នុងថាមនែលអញ្ចឹងនៅក្នុងកម្មវិធីឧដល់ Lightroom តាមរយៈទូរស័ព្ទដៃក៏ដូចជា iPad យើងទូរស័ព្ទយើងអាចកែតាម Android ក៏បានកែតាមប្រភេទទូរស័ព្ទ iOS, iPhone យើងក៏បានដែរតែដល់ពេលនេះខ្ញុំនឹងលើកយកការកែពណ៌តាមរយៈ Play Store ឬ App Store បានតែខ្ញុំបានបង្រៀនការណែនាំការដោនឡូតទេខ្ញុំគិតថាអ្នកនរគ្នាចេះហើយឥឡូវយើងចាំទៅទស្សនានៅវីដេអូនៃការណែនាំនៃការកែពណ៌របស់អ្នកនរគ្នាការកែពណ៌វាប្អាយទៅលើការស្រឡាញ់មានន័យថាអ្នកខ្លះក៏ស្រឡាញ់ពណ៌បែបដិតបែបស្រាលបែបអីប៉ុន្តែនេះអ្វីដែលខ្ញុំលើកមកគឺលើកមកការកែពណ៌បែបសាមញ្ញស្អាតងាយស្រួលមើលហើយងាយស្រួលធ្វើມັນពិបាកធ្វើ ហើយមិនមានមិនចំនួនគាត់ខមមិនសួរថាខ្ញុំកែពណ៌តាមអីកែពណ៌តាមអីហ្នឹងខ្ញុំក៏សម្រេចធ្វើវីដេអូ អត់សូវស្អាតវាអត់សូវលោងវាមានឃើញមុខក្រើមមានឃើញមុខមុនហើយវាចង់និយាយថាវាអត់សូវស្មូធទេហើយមានភាពលិចខាងក្រោយវាអត់សូវមានពន្លឺគ្រប់គ្រាន់ដែលវាត្រូវនឹងស្តង់ដាររូបភាពអូខេឥឡូវនេះយើងវិធីដំបូងខ្ញុំណែនាំឲ្យអ្នកទាំងអស់គ្នាកែនៅពន្លឺមុននឹងកែពណ៌អញ្ចឹងពន្លឺអ្វីដែលខ្ញុំធ្លាប់ធ្វើគឺខ្ញុំចូលចិត្តកែពន្លឺឲ្យវាភ្លឺមានឲ្យវាឆេះបន្តិចសិន បានយើងចាប់ផ្ដើមកែពណ៌ហើយបានយើងត្រឡប់មកកែអីស្ពូសើកែអាពន្លឺកម្ដៅហ្នឹងឲ្យវាទាបជាងកាលពីមុនអូខេឥឡូវនេះយើងចាប់ផ្ដើមកែខ្ញុំចាប់ផ្ដើមដូរដាក់ពន្លឺវា មូលហេតុដែលខ្ញុំចូលចិត្តកែពណ៌ពន្លឺឲ្យឆេះដោយសារតែពណ៌ខ្ញុំចូលចិត្តប្រើពណ៌ស្ដើងអញ្ចឹងពេលដែលខ្ញុំកែពណ៌ឲ្យឆេះទៅវាងាយស្រួលណាស់វាងាយស្រួលមើល ខ្ញុំចង់ណែនាំអំពីមួយទៀតថាអ្នកនរគ្នាកុំប្រើកុំប្រើលេខអ្នកលេខដែលខ្ញុំដាក់ឃើញខ្ញុំកែនេះកុំយកលេខហ្នឹងទៅលើរូបរបស់អ្នកនរគ្នាពួកលេខហ្នឹងគឺវាមានន័យថានៅលើរូបភាពរបស់ខ្ញុំលេខហ្នឹងគឺនៅលើរូបភាពរបស់ខ្ញុំមានន័យថាវាមានពន្លឺខុសគ្នាណាស់ពន្លឺខុសនឹងរូបភាពអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាកែឲ្យមើលសមនឹងភ្នែកអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាជួយចិត្តភ្លឺយកងឹតអ្នកគ
มือตนลึกในการแก้มีเนี่ยถ้าป้อในการแก้บ้านให้อ่าชมในอ่ะปนลื้อนั้นกุมกุมกุมធ្វើตามខ្ញុំក៏មកទៀតខ្ញុំកែពនលื้อนั้นឲ្យត្រូវទៅអ្វីដែលខ្ញុំចង់បានអញ្ចឹងខ្ញុំធ្វើការតឡើងទីចំពិសអូខេ ชูบันติกนำมาใหญ่เมื่อเตอร์เวียนเพียบมาตัวรูปเวียนเพียบดิสระโอเคโอเคจับได้เมื่อเตอร์เวียนรูปเมียนเอ่อ
ពីយើងកែពណ៌វាហើយយើងចាប់ដើមដាក់អេហ្វិកខ្លៃនេះគឺយ៉ាងឡើងយើងដាក់អេហ្វិកចឹងបាទយើងចង់ឲ្យវារូបវាដិតនេះរូបឲ្យស្មូតមានថាបាត់មុនបាត់អីចឹងប៉ុន្តែជាទូទៅខ្ញុំអត់ទៅប្រើនឹងច្រើនពេកខ្ញុំប្រើតែដកប្រាំអីទៅបានហើយវាខ្លាំងពេកដកប្រាំប្រូវាធ្វើឲ្យមុខហ្នឹងវាស្មូតខ្លាំងពេកណាអញ្ចឹងមើលទៅវាដូចក្រមួនវាអត់ស្អាតវាអត់វាមិនមែនជារូបភាពណាវាមើលទៅវាអត់សូវម៉ត់ខៃ ແລະនេះក៏ដូចគ្នាដែរប្រភេទចង់ឲ្យមកសាច់មកមុខម៉ាត់ចឹងចឹងមិនដែរយើងប្រើវាតាមទិញតិចប៉ុណ្ណាយើងប្រើត្រឹមតែដល់5នាទីចាស់អូខេដល់5នាទីដល់5ខាងពេកដល់2អូខេអូខេឡើងជើងទៅថាតាច់នេះរបស់នេះអាចមើល មើលនៅសំនឹងផ្នែកអ្នកទាំងអស់គ្នាមើលថាអូយើងឆ្លាញ់បែបម៉េចកុំឲ្យចេះតកែអូខេឥឡូវបន្តពីយើងកែបែបនេះហើយយើងអ្នកនរអាតាមការឆ្លាញ់ពីច្រើនអ្នកចូលចិត្តឲ្យវាឃើញយើងសសបែបនេះហើយយើងចាញ់មកបន្តិចមកអូខេនេះបែបនេះតែអ្នកខ្លះក៏ចូលចិត្តពណ៌ខ្មៅអញ្ចឹងអញ្ចឹងយើង ពីចិនរូបយើងងឹតយើងត្រូវការប្រើពណ៌ខ្មៅច្រើនយើងអាចដាក់ពណ៌ខ្មៅបានអូខេតបន្តទៀតយើងចាប់ដើមដាក់កែពណ៌ហើយមានភាព อันนี้อัพเทอร์วีรูปเป็นเลยเป็นนั่งในยังจอมแมนให้แล้วยังจับดามทะเลอีสโปเซอร์ในขนมอะไรไลน์ใช่ไหมไม่ได้นะก็มาวีรูปวีเช็คคลังจริงมันในจังนะแล้วยังทะเลเป็นติดเต้ก็มาวีเมื่อตัววีคลังเป็ดในยังทะเลไฮไลท์กำลังคอนทราสต์ติดกำลังคอนทราสต์ติดตรงนั้นแล้วสะดวกติดโอเค โอเคโอเคแต่ปนิดนี้ยังอาจมันรูปเพียบมวยก็สะอาดได้เวียนเป็นเลยเต้านั่งสตองดารูปเพียบมวยได้ยังอาจเยอะแต่ปลายการมันนี่ before after yeah โอเคนั่งไงต่อคนนี้การแก้ปอระเบียบแก้ปอติดในแก้ปอทิปแก้ปอบางอย่างมีแต่ปัจจุบันเต้ให้สำหรับเนี่ยต่อคนนี้ได้มันยุลไอคอมเมนต์ในข้างกราวในวิดีโอหรือก็เนี่ยได้จังไอ
ហើយពណ៌បែបពណ៌ផ្សេងផ្សេងទៀតអាចខមមិននៅក្នុងខាងក្រោមវីដេអូរបស់ខ្ញុំបានខ្ញុំនឹងមានពេលទៅខ្ញុំនឹងធ្វើវាហើយសម្រាប់ការខមមិនផ្សេងផ្សេងសំណួរផ្សេងផ្សេងអាចដាក់ខមមិននៅខាងក្រោមខ្ញុំអ្វីដែលខ្ញុំអាចជួយបានខ្ញុំនឹងខមមិនប្រាប់អ្នកទាំងអស់គ្នាវិញហើយអ្វីដែលខ្ញុំមិនចេះខ្ញុំនឹងស្រាវជ្រាវឬសួររៀនច្បងផ្សេងផ្សេងអូខេអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះជួបគ្នាវីដេអូក្រោ